Silver Cambodia ឯកទេសជាបាសុភាពសុភ័ក្រនោះដល់មកភាពអញ្ចឹងជាមួយនឹងយោងតាមលិខិតចា FIFA ចាបានឲ្យដឹងថានៅក្នុងការប្រកួតរវាងក្រុមជម្រើសជាតិកម្ពុជានិងក្រុមជម្រើសជាតិហុងកុងនៅក្នុងការប្រកួតចា World Cup 2022ចាវគ្គជម្រើសចាការពិយប់មិញនេះធ្វើឲ្យអ្នកគ្រប់ត្រចាកម្ពុជាសរុបទាំងអស់ចំនួនចា 55,500 អ្នកឯណោះចា៎ឲ្យការប្រកួតរវាងក្រុមជម្រើសជាតិកម្ពុជានិងហុងកុងការប្រយុទ្ធថ្ងៃទី5នេះគឺគេមានសន្ទុះនៃការគ្រប់គ្រងចា៎គឺពហុកីឡាឋានជាតិអូឡាំពិកហ្នឹងគឺយ៉ាងកក់កញ្ចាសឹងទៅរកកន្លែងអង្គុយគ្មានតែម្ដងចា៎ឲ្យដំណឹងនឹងនេះផងដែរសហព័ន្ធកីឡាបាល់ទាត់កម្ពុជាចា៎ FFC បានប្រកាសលក់សម្បត្តិចូលរួមទស្សនាការប្រកួតរវាងក្រុមជម្រើសជាតិកម្ពុជានិងក្រុមជម្រើសជាតិបារ៉ែនហើយនៅព្រឹកថ្ងៃទី6ខែកញ្ញានេះគណៈការប្រកួតនឹងធ្វើឡើងនាថ្ងៃចា៎ទី10ខែកញ្ញាសប្តាហ៍ក្រោយនៅទីលានពហុកីឡាឋានជាតិអូឡាំពិកការប្រកាសលក់សម្បត្តិនេះគឺធ្វើឡើងក្រោយមួយថ្ងៃបន្ទាប់ពីក្រុមគោព្រៃកម្ពុជាប្រកួតស្មើក្រុមហុងកុងចាលទ្ធផល 1-1 កាលពីយប់មិញនេះអ្វីដែលគួរឲ្យកត់សម្គាល់គឺសម្បត្តិចូលរួមទស្សនាជំនួបលើឆាកចាពូលស៊ីនៃវគ្គជម្រុះចាំពីរង្វាន់ FIFA World Cup 2022រវាងកម្ពុជានិងហុងកុងនេះបានលក់អស់មុនការប្រកួតចាស់6ម៉ោងគ្រាដែលអ្នកគ្រប់ត្រជាក់ស្ដែងត្រូវបានគេប្រមាណចាគឺជិតដល់50,000អ្នកឯណោះចាដោយហេតុនេះសម្បត្តិចូលរួមទស្សនាការប្រកួតរវាងកម្ពុជានិងបារាំងនាថ្ងៃទី10ខែកញ្ញាក៏ត្រូវបានគេរំពឹងទុកថានឹងលក់អស់ដូចគ្នាចំពោះតម្លៃសម្បត្តិវិញគឺរសារនៅដដាសម្បត្តិ VIP គឺមានតម្លៃកៅអីនឹងមានដំបូលមានតម្លៃ10,000រៀលនិងសម្បត្តិធម្មតាត្រឹមតែ5,000រៀលចាសសូមបញ្ជាក់ផងដែរថាចំពោះកម្ពុជានិងបារ៉ែននឹងកំពុងកាន់ពិន្ទុមួយស្មើគ្នាក្នុងដៃក្រោយការប្រកួតស្មើក្រុមភ្នៅរៀងៗខ្លួនកាលពីយប់មិញពោលគឺកម្ពុជាប្រកួតស្មើនឹងហុងកុងនិងបារ៉ែនប្រកួតស្មើអ៊ីរ៉ាក់ហើយអ្វីដែលពិសេសគឺក្រុមទាំងពីរបានបញ្ចប់ការប្រកួត90ចានីទីលទ្ធផល1-1ចានេះគឺជាសកម្មភាពនៃការប្រកួតបាល់ទាត់កាលពីយប់មិញគឺថាមានភាពកក់កក្រែងចាហូលកញ្ជ្រៀវសបាយការលើកទឹកចិត្តចាស់ពីសំណាក់អ្នកគ្រប់ត្រអ្នកស្នេហាកីឡាបាល់ទាត់នៅឯកីឡាឋានជាតិអូឡាំពិកគឺច្រើនមែនទែនសរុបទាំងអស់គឺរហូតដល់ចាស់75,000អ្នកចាលោកកតុងចាជាអ្នកស្នេហាកីឡាបាល់ទាត់ដល់រួមដែរចាខ្ញុំក៏ជាលេងកីឡាបាល់ទាត់ដែរបាទនឹងឲ្យខ្ញុំតែងតែចំណាយពេលរបស់ខ្លួនខ្លះខ្លះដើម្បីចូលរួមលេងផ្ទាល់តែម្ដងបាទតែជាមួយនឹងក្រុមមិត្តភ័ក្ដិបាទនឹងអ្នករួមការងារមួយចំនួនដែលយើងមានជាក្រុមបាល់ទាត់មួយគេហៅថាក្រុមខ្លាចាស់ចង្គមរិលណាដែលក្រុមរបស់ខ្ញុំនោះហ្នឹងហើយហើយយើងតែងតែចំណាយពេលវេលាចូលរួមនៅក្នុងការលេងកីឡាដើម្បីសុខភាពខ្ញុំឃើញថាវាជាមោទនភាពមួយសម្រាប់កម្ពុជាបាទនៅលើឆាកអន្តរជាតិដែរនៅក្នុងការប្រកួតកីឡាសំខាន់ៗក្នុងនោះមិនមែនតែជាកីឡាបាល់ទាត់ទេកីឡាករកីឡាការិនីអត្តពលកបាទអត្តពលករអត្តពលករនីរបស់យើងជាច្រើនបានចេញទៅប្រកួតនៅបណ្ដាប្រទេសផ្សេងៗហើយឥឡូវនេះគឺថាកីឡាករកីឡាការិនីអត្តពលកម្មមួយចំនួននោះកំពុងតែមានវត្តមាននៅក្នុងការប្រកួតនៅលើឆាកអន្តរជាតិនៅឡើយមិនទាន់វិលត្រឡប់មកកម្ពុជាទេអញ្ចឹងដោយឡែកនៅឯពហុកីឡាឋានជាតិអូឡាំពិកគឺមានការប្រកួតការប្រយុទ្ធមួយនេះគឺថាខ្ញុំខ្ញាបាទរំពងអើងកងពេញតែពហុកីឡាឋានតែម្ដងគឺរវាងកម្ពុជាបាទជម្រើសជាតិកម្ពុជាជាមួយនឹងហុងកុងដែលលទ្ធផលនោះគឺបាន1-1បាទដែលជាហេតុធ្វើឲ្យបាទទស្សនិកជនបាទជាងប្រហែលជា75,000អ្នកនោះហូរកញ្ជ្រៀវហើយស្រែកបាទវាយស្គរបន្លឺសំឡេងរំពងអើងកងពេញតែស្តាតអូឡាំពិកតែម្ដងអញ្ចឹងគឺឥឡូវនេះគឺថាការប្រកួតមួយទៀតនឹងចាប់ផ្ដើមជាបន្តបន្ទាប់គឺនៅថ្ងៃទី10ខែកញ្ញាខាងមុខរវាងកម្ពុជាជាមួយនឹងបារ៉ែនបាទហើយយើងនឹងបានទស្សនាទាំងអស់គ្នាចំពោះការប្រកួតមួយនេះហើយសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋកម្ពុជាយុវជនយុវនារីយើងចូលរួមគាំទ្រកីឡាជាតិរបស់យើងឲ្យបានច្រើនកុះកករនៅថ្ងៃទី10ខែកញ្ញា2019ខាងមុខនេះដើម្បីជាការលើកទឹកចិត្តដល់ក្រុមកីឡាករជម្រើសជាតិរបស់កម្ពុជាយើងបាទចា៎ហើយសូមបញ្ជាក់ផងដែរថាតម្លៃសម្បត្តិគឺ VIP 10,000 រៀលនិងធម្មតា 5,000 រៀលហើយចាប់បើកលក់ចាស់ចាប់ពីថ្ងៃនេះតទៅហើយចា៎បាទអញ្ចឹងចា៎នេះខ្ញុំក៏មានសំណុំពរមួយដែរក្នុងនាមចាស់ធានអឹមគឺមានក៏មានមហាជនមួយចំនួនគាត់មានការចូលរួមគាត់ថាល្អ
ជាការល្អមែនទែនដែលយើងគ្រប់គ្រងច្រើនប៉ុន្តែស្ថានអូឡាំពិកហ្នឹងក៏មានការកំណត់ឲ្យដាក់ទំហំអ្នកចូលរួមដែរណាលោកកតង់ប៉ុន្តែមួយចំនួនគឺគាត់អាចថាពេលខ្លះគាត់ទិញសំបុត្រអត់តាន់តែគាត់ចង់មើលដែរអញ្ចឹងពេលខ្លះគាត់ឡើងផ្លោះបងឬក៏តាមវិធីណាមួយអញ្ចឹងទី1អាចថារៀងគ្រោះថ្នាក់ទី2កាលណាទៅយើងផ្ទុកខ្លាំងច្រើនពេកណាមតិមួយចំនួនគាត់សុំថាយើងអាចខ្លាចលោមានហានិភ័យណាមួយកើតឡើងអត់ល្អអញ្ចឹងជាការសំណុំពរក៏យើងគួរតែតាមអ្វីដែលជាក់ស្ដែងកំណត់ថាបានប៉ុណ្ណាគឺប៉ុណ្្នឹងតែម្ដងទៅចា